ជម្រាបសួរលោកគ្រូអ្នកគ្រូក៏ដូចជាសួស្ដីបងប្អូនសិស្សានុសិស្សថ្នាក់ទី9ទាំងអស់ស្វាគមន៍ជាថ្មីមកកាន់វីដេអូឃ្លីបសំណួរចម្លើយបញ្ចប់មេរៀនថ្ងៃនេះនាងខ្ញុំនឹងនាំមកនៅសំណួរចម្លើយបញ្ចប់មេរៀនទី1នៃចំពុក1រស្មីសំយោគឺខ្លឹមសារចុងក្រោយដែលក្នុងវីដេអូឃ្លីបនេះគឺមានសំណួរមួយចំនួននាងខ្ញុំដកចេញមកពីទំព័រចុងក្រោយនៃមេរៀនទី1គឺរូបគំស្លឹករុក្ខជាតិនឹងសំណួរមួយចំនួនទៀតគឺនាងខ្ញុំបញ្ចូលបន្ថែមដោយដកស្រង់ចេញពីខ្លឹមសារនៅក្នុងសៀវភៅយើងតែម្ដងចា៎ជួបជាមួយនឹងនាងខ្ញុំកឹមសុថារីគឺជាគ្រូបង្រៀនជីវវិទ្យានៃវិទ្យាល័យព្រះស៊ីសុវត្ថិក្នុងកម្មវិធីសាលារៀនជំនាន់ថ្មីដើម្បីកុំឲ្យខាត់ពេលយូរយើងទៅតែម្ដងចំពោះវត្ថុបំណងនៃវីដេអូឃ្លីបនៅក្នុងថ្ងៃនេះគឺពួកយើងនឹងអាចឆ្លើយសំណួរពហុជ្រើសរើសអំពីជាលិការនាំបានត្រឹមត្រូវនិងទី2គឺឆ្លើយសំណួរត្រេះរិះអំពីជាលិការនាំបានត្រឹមត្រូវអញ្ចឹងទី1គឺឆ្លើយសំណួរពហុជ្រើសរើសដោយវីដេអូឃ្លីបមុនដែរនិងផ្នែកទី2គឺយើងឆ្លើយសំណួរត្រេះរិះយើងទៅតែម្ដងផ្នែកទី1សំណួរពហុជ្រើសរើសចូលជ្រើសរើសចម្លើយត្រូវមានតែមួយគត់អញ្ចឹងនេះគឺជាសេចក្តីណែនាំសំណួរទី1តើត្រនំស្លឹករុក្ខជាតិជាលិកាអ្វីដោយដែលយើងបានដឹងស្រាប់ហើយថានៅក្នុងមេរៀននេះគឺយើងរៀនតាអំពីជាលិកានៃស្លឹករុក្ខជាតិអញ្ចឹងយើងមានសំណួរមួយថាតើត្រនំស្លឹករុក្ខជាតិជាលិកាអ្វីចម្លើយកគឺជាលិកាគ្រឹះខជាលិកាការពារកជាលិកានាំនិងខគឺជាលិកាបញ្ចេញចង់ឲ្យគ្នាយើងឆ្លើយថាតើក្នុងចំណោមចម្លើយទាំង4នេះតើចម្លើយមួយណាគឺជាចម្លើយត្រឹមត្រូវខ្ញុំជឿថាពួកយើងមានចម្លើយនៅក្នុងចិត្តហើយឥឡូវយើងទៅទាំងអស់គ្នាតែម្ដងអញ្ចឹងចម្លើយត្រឹមត្រូវគឺជាចម្លើយកជាលិកានាំមានន័យថាម៉េចអញ្ចឹងមានន័យថាត្រនំស្លឹករុក្ខជាតិជាលិកានាំកជាចម្លើយត្រឹមត្រូវខ្ញុំសូមទៅសំណួរបន្ទាប់ទៀតតែម្ដងទៅលេខ2តើស៊ីឡាមនិងក្លូអែមស្ថិតនៅក្នុងអវ័យនៃស្លឹករុក្ខជាតិខ្ញុំសូមអានសំណួរម្ដងទៀតតើស៊ីឡាមនិងផ្លូអែមស្ថិតនៅក្នុងអវ័យនៃស្លឹករុក្ខជាតិកអេពីដែមខស្តូម៉ាតកមេសូភីលប៉ាលីសាតនិងខគឺត្រនំស្លឹកអញ្ចឹងយើងទៅមើលទាំងអស់គ្នាថាតើស៊ីឡាមនិងផ្លូអែមស្ថិតនៅក្នុងផ្នែកណាមួយនៃស្លឹករុក្ខជាតិចម្លើយត្រូវគឺជាចម្លើយខត្រនំស្លឹកមានន័យថាស៊ីឡាមនិងផ្លូអែមស្ថិតនៅក្នុងត្រនំស្លឹកនៃស្លឹករុក្ខជាតិខជាចម្លើយត្រឹមត្រូវអរគុណខ្ញុំសូមទៅសំណួរបន្ទាប់ទៀតគឺសំណួរលេខ3វាមាននីតិដឹកនាំទឹកនិងសារធាតុខនិចរលាយពីឫសទៅដើមនឹងស្លឹកនៃរុក្ខជាតិចាអញ្ចឹងកគឺត្រនំស្លឹកខស៊ីឡាមកផ្លូអែមនិងខគឺស្តូម៉ាតចឹងថាតើចម្លើយមួយណាជាចម្លើយត្រឹមត្រូវពេលវេលា10វិនាទីបានកន្លងផុតទៅខ្ញុំសូមទៅចម្លើយតែម្ដងវាមាននីតិដឹកនាំទឹកនិងសារធាតុខនិចរលាយពីឫសទៅដើមនឹងស្លឹកនៃរុក្ខជាតិវាគឺជាស៊ីឡាមមានន័យថាស៊ីឡាមដឹកនាំទឹកនិងសារធាតុខនិចរលាយពីឫសទៅដើមនឹងស្លឹករុក្ខជាតិអញ្ចឹងគឺខជាចម្លើយត្រឹមត្រូវខ្ញុំសូមទៅសំណួរបន្ទាប់ទៀតសំណួរលេខ4វាមាននីតិដឹកនាំអាហារដែលទទួលបានពីរស្មីសំយោគទ
ៅកាន់ផ្នែកផ្សេងផ្សេងនៃរុក្ខជាតិដែលត្រូវការអាហារទាំងនោះកត្រនុងស្លឹកខស៊ីឡែមកផ្លូអែមនិងខគឺស្តូម៉ាតចម្លើយត្រឹមត្រូវគឺជាចម្លើយគឺជាចម្លើយកគឺផ្លូអែមមានន័យថាម៉េចចាគឺមានន័យថាផ្លូអែមមាននីតិដឹកនាំអាហារដែលទទួលបានពីរស្មីសំយោគទៅកាន់ផ្នែកផ្សេងផ្សេងនៃរុក្ខជាតិដែលត្រូវការអាហារទាំងនោះអញ្ចឹងសួរថាតើផ្នែកណាខ្លះដែលត្រូវការអាហារអ្នកគូជឿថាពួកយើងបានដឹងចម្លើយហើយផ្នែកដែលត្រូវការអាហារគឺជាផ្នែកផ្សេងផ្សេងទាំងអស់នៅក្នុងរុក្ខជាតិមែនអត់ចាពួកអីរុក្ខជាតិគឺត្រូវការអាហារសម្រាប់ដំណើរការដង្ហើមកោសិកាដើម្បីទទួលបានថាមពលអរគុណខ្ញុំសូមទៅសំណួរបន្តទៀតសំណួរលេខ5តើត្រនុងស្លឹកនៃរុក្ខជាតិដែលអ្នកបានឃើញនេះមានលក្ខណៈបែបណាចាយើងឃើញនេះគឺជារូបភាពត្រនុងស្លឹកដែលអ្នកគ្រូគូដោយខ្លួនឯងអញ្ចឹងយើងមើលកមានលក្ខណៈស្របស្របមានន័យថាត្រនុងហ្នឹងគឺមានលក្ខណៈស្របស្របខបែកខ្នែងកោរៀងជាក្រឡាសំណាញ់និងខគឺអត់ដឹងចាមានន័យថាមិនដឹងអញ្ចឹងចម្លើយត្រឹមត្រូវគឺជាចម្លើយគឺជាចម្លើយកមានន័យថាមានន័យថាម៉េចចាគឺមានន័យថាត្រនុងស្លឹកនៃរុក្ខជាតិដែលយើងបានឃើញនេះគឺមានលក្ខណៈស្របស្របចាស្របស្របគ្នាអរគុណខ្ញុំសូមទៅសំណួរបន្តទៀតតែម្ដងទៅសំណួរលេខ6តើត្រនុងស្លឹកនៃរុក្ខជាតិដែលអ្នកបានឃើញនេះមានលក្ខណៈបែបណាចាដោយពួកយើងបានឃើញអញ្ចឹងគឺអ្នកគ្រូបានគូររូបស្លឹករុក្ខជាតិហើយដាក់ត្រនុងឲ្យវាមានលក្ខណៈបែបណាយើងសង្កេតមើលរូបប្រើប្រាស់រូបភាពហើយយើងឆ្លើយយកចម្លើយតែម្ដងកគឺស្របស្របខគឺបែកខ្នែងកោរៀងជារង្វែលនិងខគឺមិនដឹងចាអញ្ចឹងចម្លើយត្រឹមត្រូវគឺជាចម្លើយគឺជាចម្លើយខមានន័យថាម៉េចគឺមានន័យថារូបរាងដែលយើងមើលឃើញនេះត្រនងស្លឹករបស់វាគឺមានលក្ខណៈបែកខ្នែងចាយើងឃើញបែកខ្នែងពីត្រនងធំហើយមានបែកខ្នែងតទៅទៀតអញ្ចឹងគឺវាបែកខ្នែងខ្ញុំសូមទៅសំណួរបន្តទៀតសំណួរលេខ7តើស្លឹកស្វាយមានត្រនងយ៉ាងដូចម្ដេចយើងអាចសម័យចេញទេយើងស្គាល់ស្លឹកស្វាយអត់ថាតើស្លឹកស្វាយហ្នឹងគឺមានត្រនងនៃស្លឹករបស់វាហ្នឹងយ៉ាងដូចម្ដេចកគឺស្របស្របខបែកខ្នែងកោរៀងជារង្វែលនិងខគឺមិនដឹងចាចម្លើយត្រូវគឺជាចម្លើយបើសិនជាយើងរត់នឹងអត់ឃើញទេនៅក្បែរខ្លួនមានដើមស្វាយទេកូនបេះស្លឹកស្វាយមកមើលមកផ្លែតមើលចម្លើយមួយណាជាចម្លើយត្រឹមត្រូវទៅអញ្ចឹងគឺស្លឹកស្វាយមានត្រនងចាគឺបែកខ្នែងខជាចម្លើយត្រឹមត្រូវបើសិនជាអត់ជឿអ្នកគ្រូទេទៅបេះស្លឹកស្វាយយកមកមើលខ្លួនឯងចាអញ្ចឹងខជាចម្លើយត្រឹមត្រូវមានន័យថាស្លឹកស្វាយគឺមានត្រនងបែកខ្នែងអ្នកគ្រូសូមទៅសំណួរបន្តទៀតលេខ8តើស្លឹកដូងមានត្រនងយ៉ាងដូចម្ដេចកូនស្គាល់ស្លឹកដូងទេចាបើសិនជាអត់ស្គាល់ស្លឹកដូងទេកូនអាចសួរតា Google តិចទៅរូបរាងស្លឹកដូងឬក៏សួរម៉ាក់មើលម៉ាក់ប៉ាយាយតាសួរស្លឹកដូងមានរូបរាងមិនទៅចាត្រនងរបស់វា
អញ្ចឹងកគឺស្របស្របខបែកខ្នែងកករៀងជារង្វេលនិងខគឺមិនដឹងចម្លើយត្រឹមត្រូវគឺជាចម្លើយចាគឺជាចម្លើយកគឺស្លឹកដូងមានត្រនុងស្របស្របដោយសំណួរមុនមិញអញ្ចឹងអ្នកគ្រូប្រាប់ឲ្យបើសិនជាអត់ជឿអ្នកគ្រូទេទៅបេះស្លឹកដូងមើលទៅថាតើវាមានត្រនុងស្របស្របដោយអ្នកគ្រូនិយាយមែនអត់អរគុណអ្នកគ្រូសុំទៅសំណួរបន្ទាប់ទៀតលេខ9តើរុក្ខជាតិមួយណាជារុក្ខជាតិម៉ូណូកូទីលេដូនគាត់មានអារម្មណ៍ថាធ្លាប់ឬសូពាកនឹងពីមុនមកទេចា why notយើងជាកូនសិស្សជីវវិទ្យាណាពាក្យថាម៉ូណូកូទីលេដូននិងឌីកូទីលេដូនគួរតែច្បាស់ខ្លាំងណាស់ចាអញ្ចឹងក្នុងចំណោមរុក្ខជាតិទាំង4នេះគឺមាន1គឺជារុក្ខជាតិម៉ូណូកូទីលេដូនកូនរើសអាមួយហ្នឹងចាកអំពៅខអំពៅកស្វាយនិងខគឺត្រប់អញ្ចឹងសំណួរសួរថាតើក្នុងចំណោមរុក្ខជាតិទាំង4ហ្នឹងមួយណាគឺជារុក្ខជាតិម៉ូណូកូទីលេដូនចឹងចម្លើយត្រូវគឺចម្លើយចាគឺកអំពៅមានន័យថាអំពៅគឺជារុក្ខជាតិម៉ូណូកូទីលេដូនគាត់មានចាំហ៎នៅក្នុងសភើគឺគេបានដាក់ថាចារុក្ខជាតិម៉ូណូកូទីលេដូនហ្នឹងគឺយើងមើលទៅលើត្រនុងស្លឹករបស់វាបើសិនជាត្រនុងរបស់វាស្របស្របវាជាប្រភេទរុក្ខជាតិម៉ូណូកូទីលេដូនចាអញ្ចឹងអ្នកគ្រូបាននិយាយអំពីស្លឹកម៉ូណូកូទីលេដូនហើយកូនប្រហែលចាប់អារម្មណ៍ចុះឌីកូទីលេដូនយ៉ាងម៉េចទៅឬក៏ចង់ឲ្យអ្នកគ្រូ clarify អញ្ចឹងយើងទៅទាំងអស់គ្នាតែម្ដងណាលេខ10តើរុក្ខជាតិមួយណាជារុក្ខជាតិឌីកូទីលេដូនកចេកខខ្ទឹមកធុរេននិងខគឺតោយកូនស្គាល់រុក្ខជាតិទាំង4ប្រភេទនេះទេចេកខ្ទឹមធូរ៉េនតយហ្នឹងស្គាល់អត់នៅពេលដែលកូនស្គាល់ហើយកូនអាចចំណាំនៅត្រនុងស្លឹករបស់វាកូនប្រកាសជាអាចឆ្លើយត្រូវហើយថារុក្ខជាតិមួយណាជារុក្ខជាតិឌីកូទីលេដូនអញ្ចឹងមានន័យថាក្នុងចំណោមរុក្ខជាតិទាំង4ហ្នឹងមានរុក្ខជាតិតែមួយទេជារុក្ខជាតិឌីកូទីលេដូនចម្លើយត្រូវគឺចាគឺជាធូរ៉េនចាអញ្ចឹងមានន័យថាម៉េចមានន័យថាធូរ៉េនគឺជារុក្ខជាតិឌីកូទីលេដូនហេតុអ្វីបើសិនជាកូនមើលទៅលើត្រនុងស្លឹករបស់ធូរ៉េនគឺវាមានត្រនុងបែកខ្នែងអញ្ចឹងចំពោះលេខ10រុក្ខជាតិឌីកូទីលេដូនគឺជាធូរ៉េនចាអរគុណអ្នកគ្រូសុំទៅសំណួរបន្ទាប់ទៀតលេខ11ខាងក្រោមនេះសុទ្ធតែជារុក្ខជាតិម៉ូណូកូទីលេដូនលើកលែងតែចាកូនបានស្គាល់ទាំងត្រនុងស្លឹករបស់រុក្ខជាតិម៉ូណូកូទីលេដូននិងត្រនុងស្លឹករបស់រុក្ខជាតិឌីកូទីលេដូនអញ្ចឹងគេចង់និយាយថានៅក្នុងកខកនិងខណារុក្ខជាតិទាំងអស់ហ្នឹងសុទ្ធតែជារុក្ខជាតិម៉ូណូកូទីលេដូនឯងមានន័យថាត្រនុងស្លឹករបស់វាគឺស្របមានតែរុក្ខជាតិមួយឯងដែលត្រនុងស្លឹករបស់វាបែកខ្នែងមានន័យថាវាមិនមែនជារុក្ខជាតិឌីកូទីលេដូនឯងកូនត្រូវរើសយកអាហ្នឹងជាចម្លើយត្រូវណាអញ្ចឹងយើងមានចម្លើយគឺកដងខខ្ញីកស្លឹកក្រៃនិងខគឺចំប៉ាចម្លើយគឺខាងក្រោមនេះសុទ្ធតែជារុក្ខជាតិម៉ូណូកូទីលេដូនលើកលែងតែចំប៉ាអញ្ចឹងមានន័យថាចំប៉ាគឺជារុក្ខជាតិឌីកូទីលេដូនចំណែកដងខ្ញីស្លឹកក្រៃគឺជារុក្ខជាតិម៉ូណូកូទីលេដូន
អញ្ចឹងចំពោះលេខ11គឺខជាចម្លើយត្រឹមត្រូវអ្នកគ្រូសូមទៅសំណួរលេខ12ខាងក្រោមនេះសុទ្ធតែជារុក្ខជាតិឌីកូទីលេដូនលើកលែងតែអញ្ចឹងអាហ្នឹងគឺដូចសំណួរលេខ11មិនអញ្ចឹងមានន័យថាក្នុងចំណោមទាំងអស់ហ្នឹងគឺសុទ្ធតែជារុក្ខជាតិឌីកូទីលេដូនទាំងអស់មានតែមួយទេតែមិនមែនជារុក្ខជាតិឌីកូទីលេដូនណាចា៎អញ្ចឹងយើងមើលកអលកខពោតកត្របែកនិងខគឺក្រូចឆ្មាមិនដឹងថាកូនអាចសម័យចាញ់ទៅលើស្លឹកត្រនុងស្លឹករបស់រុក្ខជាតិទាំង4នេះអត់ទេចា៎អញ្ចឹងចម្លើយត្រូវគឺជាពោតចាពោតគឺស្លឹករបស់វាគឺមានត្រនុងស្រោបស្រពអញ្ចឹងនាំឲ្យពោតហ្នឹងមិនមែនជារុក្ខជាតិឌីកូទីលេដូនទេចាមានន័យថាចំពោះលេខ12គឺខជាចម្លើយត្រឹមត្រូវអរគុណអញ្ចឹងចំពោះសំណួរពហុជ្រើសរើសអ្នកគ្រូសូមបញ្ចប់អញ្ចឹងយើងចូលទៅដល់ផ្នែកទី2នៃវីដេអូឃ្លីបរបស់អ្នកគ្រូតែម្ដងគឺយើងចូលទៅដល់សំណួរត្រេះរិះយើងមើលទាំងអស់គ្នាចូលឆ្លើយសំណួរខាងក្រោមឲ្យបានត្រឹមត្រូវអញ្ចឹងសូមបញ្ជាក់ផងដែរថាសំណួរទាំងអស់នេះគឺមានមួយចំនួនអ្នកគ្រូដកស្រង់ចេញពីទំព័រខាងក្រោយនៃបញ្ចប់មេរៀននីមួយៗរបស់យើងណាយើងទៅមើលទាំងអស់គ្នាលេខ1តើត្រនុងស្លឹកមានអ្វីខ្លះនិងមាននីតិដូចម្តេចខ្លះចា៎ដោយដែលពួកយើងបានធ្វើការឆ្លើយជាមួយអ្នកគ្រូតាំងពីសំណួរពហុជ្រើសរើសអញ្ចឹងណានៅក្នុងវីដេអូឃ្លីបមួយនេះគឺអ្នកគ្រូផ្ដោតសំខាន់ច្រើនគឺទៅលើជាលិកានោមអញ្ចឹងយើងចូលមកដល់សំណួរត្រេះនេះគឺយើងនឹងផ្ដោតច្រើនទៅលើជាលិកានោមនឹងឯងចាអញ្ចឹងយើងទៅមើលលេខ1តើត្រនុងស្លឹកមានអ្វីខ្លះនិងមាននីតិដូចម្ដេចយើងស្គាល់ត្រនុងស្លឹកមែនទេចាអញ្ចឹងយើងទៅមើលចម្លើយទាំងអស់គ្នាត្រនុងស្លឹកមានផ្ទុកនៅជាលិកានោមគឺស៊ីឡែមនិងផ្លូអែមចាបើហើយជាយើងធ្លាប់លឺណូស៊ីឡែមនិងផ្លូអែមចាអញ្ចឹងត្រនុងស្លឹកគឺមានផ្ទុកនៅជាលិកានោមស៊ីឡែមនិងផ្លូអែមយើងទៅមើលពីនីតិរបស់វាថាតើនីតិស៊ីឡែមធ្វើអីនិងនីតិផ្លូអែមធ្វើអ្វីស៊ីឡែមគឺជាប្រភេទជាលិកានោមដែលមាននីតិដឹកនាំចាឈ្មោះរបស់វាគឺបានបញ្ជាក់ពីនីតិរបស់វាអញ្ចឹងស៊ីឡាមគឺជាប្រភេទជាលិកានោមដែលមាននីតិដឹកនាំទឹកនិងសារធាតុខនិកដែលរលាយនៅក្នុងដីពីឫសទៅកាន់ដើមនិងស្លឹកដោយសារតែស៊ីឡាមវាដឹកនាំទឹកពីដីមកនឹងហើយទើបយើងស្រោចទឹករុក្ខជាតិគឺទៅលើឫសចាយើងចង់ឲ្យរុក្ខជាតិដុះលូតលាស់បានល្អគឺយើងស្រោចវាទៅលើឫសចាយើងមិនមែនស្រោចទៅលើស្លឹករបស់វាទេកាលណាយើងជះទឹកទៅលើស្លឹកហ្នឹងគឺដើម្បីឲ្យរុក្ខជាតិស្រស់បំព្រងទេប៉ុន្តែគឺទឹកគឺត្រូវបានដឹកនាំពីឫសទេចារួមជញ្ជក់នៃឫសហ្នឹងធ្វើដំណើរតាមរយៈស៊ីឡែមទៅកាន់ដើមនិងស្លឹកចុះយើងទៅមើលផ្លូអែមវិញតើផ្លូអែមមាននីតិធ្វើអីទៅគឺផ្លូអែមគឺជាប្រភេទជាលិកានោមដែរហើយមាននីតិដឹកនាំអាហារឬក៏យើងហៅថាខ្លុយកោឬក៏យើងហៅថាស្កងាយចាអាហារហ្នឹងទទួលបានពីណាគឺទទួលបានពីរស្មីសំយោគទៅកន្លែងណាគឺទៅកាន់ផ្នែកផ្សេងៗនៃសារពាង្គកាយរុក្ខជាតិអញ្ចឹងសំនួរសួរថាតើកន្លែងណាខ្លះដែលត្រូវការអាហារហ្នឹងអញ្ចឹងបាននិយាយចំទៅគឺរុក្ខជាតិគ្រប់ផ្នែកទាំងអស់គឺត្រូវការអាហារត្រូវការអាហារដើម្បីអីត្រូវការខ្លួនកូនដើម្បីអីគឺដើម្បីទៅ
ចូលរួមក្នុងដំណើរដង្ហើមសួរថារុក្ខជាតិធ្វើដំណើរដង្ហើមដើម្បីអ្វីគឺដើម្បីផលិតធម្មពលហើយយើងសួរតទៀតរុក្ខជាតិត្រូវការធម្មពលអត់ Why not ចារុក្ខជាតិក៏ត្រូវការធម្មពលដែរដើម្បីលូតលាស់ដើម្បីបន្តពូជអីជាដើមហ្នឹងអញ្ចឹងនិយាយត្រឡប់មកវិញស៊ីឡែមជាប្រភេទជាលិកានោមដែលដឹកនាំទឹកនិងសារធាតុខនិចរលាយពីឫសទៅកាន់ដើមនិងស្លឹកចំណែកឯផ្លូអែមគឺជាប្រភេទជាលិកានោមដែលមាននីតិដឹកនាំអាហារឬក៏យើងហៅថាក្លូកូសដែលទទួលបានពីរស្មីសំយោគទៅកាន់ផ្នែកផ្សេងៗនៃសារពាង្គកាយរុក្ខជាតិអរគុណអញ្ចឹងអ្នកគ្រូសូមទៅលេខ2តែម្ដងទៅណាលេខ2ចូលប្រៀបធៀបការនំរៀបនៃត្រនំស្លឹកម៉ូណូកូទីលេដូននិងឌីកូទីលេដូនដូចអ្នកគ្រូបានបញ្ជាក់ហើយតាំងពីនៅក្នុងសំណួរពហុជ្រើសរើសអញ្ចឹងថាត្រនំស្លឹកម៉ូណូកូទីលេដូនគឺមានការនំរៀបស្របស្របទៅអត់ចំណែកឯស្លឹករុក្ខជាតិឌីកូទីលេដូនគឺមានការនំរៀបជាត្រនំបែកខ្នែងចំការងាររបស់កូនគឺធ្វើការប្រៀបធៀបហើយចំពោះការធ្វើការប្រៀបធៀបនេះគឺអត់មានអីឆ្ងាយទេគឺកូនមើលឃើញយ៉ាងដូចម្ដេចនិយាយអញ្ចឹងតែម្ដងចាអញ្ចឹងកូនអាចបេះស្លឹករុក្ខជាតិប្រភេទរុក្ខជាតិម៉ូណូកូទីលេដូននឹងមកដូចជាស្លឹកតយអញ្ចឹងទៅនិងមួយទៀតគឺស្លឹករុក្ខជាតិឌីកូទីលេដូនដូចជាស្លឹកស្វាយកូនបេះវាមកហើយកូនដាក់ទៅទឹមគ្នាហើយកូនមើលពីដំណងស្លឹករបស់វាមើលថាវាយ៉ាងដូចម្ដេចចាឥឡូវយើងទៅចម្លើយតែម្ដងចំពោះស្លឹកម៉ូណូកូទីលេដូនត្រនងធំធំតម្រៀបស្របគ្នាតាមបណ្ដោយស្លឹកចំណែកឯស្លឹកឌីកូទីលេដូនវិញគឺត្រនងស្លឹកតម្រៀបជាបណ្ដាញមួយបែកខ្នែងពេញផ្ទៃស្លឹកតែម្ដងចាអញ្ចឹងមានន័យថាកូនសង្កេតទៅលើស្លឹករុក្ខជាតិទាំងពីរគឺម៉ូណូកូទីលេដូននឹងឌីកូទីលេដូនហើយធ្វើការប្រៀបធៀបតាមអ្វីដែលកូនមើលឃើញតែម្ដងចា៎មួយទៀតកូនអាចយកកណ្ដាស់រាមរបស់យើងឬក៏ស្លឹកសុភៅសស្អាតយកមកដាក់លើតុមកហើយកូនបេះស្លឹករុក្ខជាតិ2ដែលស្លឹករុក្ខជាតិ1គឺជាប្រភេទស្លឹករុក្ខជាតិម៉ូណូកូទីលេដូននិងស្លឹករុក្ខជាតិ1ទៀតគឺជាប្រភេទស្លឹកឌីកូទីលេដូនបន្ទាប់មកកូនដាក់លើកណ្ដាស់តែ1នឹងទន្ទឹមគ្នាហើយកូនយកខ្មៅដៃរបស់កូនសង្កត់លើស្លឹករុក្ខជាតិហ្នឹងហើយកូនធ្វើការគូសយកខ្មៅដៃគូសទៅលើផ្ទៃនៃស្លឹករុក្ខជាតិហ្នឹងឲ្យពេញតែម្ដងបន្ទាប់មកកូនដកវាចេញចានៅពេលដែលកូនដកស្លឹករុក្ខជាតិចេញកូននឹងឃើញផ្ដាំចាត្រនងស្លឹករបស់រុក្ខជាតិហ្នឹងនៅលើស្លឹកសុភៅរបស់កូនឯងអញ្ចឹងកូនអាចគូសរូបមានន័យថាអាចគូសរូបស្លឹករុក្ខជាតិមួយចេញពីស្លឹករុក្ខជាតិមែនតែនបានឯងពេលហ្នឹងគឺកូនអាចឃើញទំនងស្លឹករបស់វាបានច្បាស់ថែមទៀតផងចាអត់អីទេគ្រាន់តែជាការងារបន្ថែមដែរអ្នកគ្រូចង់ឲ្យកូនធ្វើទេចាដើម្បីបញ្ជាក់កាន់តែច្បាស់ថាទំនងស្លឹករបស់រុក្ខជាតិម៉ូណូកូទីលេដូនហ្នឹងវាអញ្ចឹងចាទំនងស្លឹករបស់រុក្ខជាតិឌីកូទីលេដូនវាអញ្ចឹងអូខេអរគុណអ្នកគ្រូសុំទៅសំណួរលេខ3តែម្ដងទៅលេខ3ស្លឹករុក្ខជាតិដែលមានត្រនងតម្រៀបស្របគ្នាតាមបណ្ដោយស្លឹកជារុក្ខជាតិម៉ូណូកូទីលេដូនដូចនេះចូលរាប់ឈ្មោះរុក្ខជាតិម៉ូណូកូទីលេដូនឲ្យបាន10ប្រភេទចាអញ្ចឹងយើងទន្ទឹងឲ្យចាំមកទៅគឺថាស្លឹករុក្ខជាតិម៉ូណូកូទីលេដូនមានត្រនងស្របស្របអញ្ចឹងនៅក្បែរកូននៅជុំវិញផ្ទះរបស់កូននៅជិតៗខ្លួនរបស់កូនមើលថាតើឲ្យតែស្លឹករុក្ខជាតិណាមានត្រនងស្របស្របគឺយើងបេះយកមក
ឬក៏យើងកត់ត្រាចូលសៀវភៅហោះស្លឹករុក្ខជាតិដែលមានចំណងស្របស្របជាប្រភេទរុក្ខជាតិ monocotyledon មានដូចជាចាការដែលកូនត្រូវធ្វើនោះគឺស្គាល់ឈ្មោះរុក្ខជាតិនឹងបន្ថែមទៀតទៅយើងអាចធ្វើបានដែរចឹងយើងទៅមើលចម្លើយណាស្លឹករុក្ខជាតិ monocotyledon មានដូចជាស្លឹកពោតស្លឹកដូងស្លឹកស្រូវស្លឹកក្រៃស្លឹកខ្ទឹមស្លឹកខ្ញីស្លឹករំដេងស្លឹកត្នោតស្លឹកអំពៅស្លឹកតើយស្លឹកប្រទាលលាក់អីជាដើមអញ្ចឹងទាំងអស់នេះគ្រាន់តែជាឧទាហរណ៍ដែលអ្នកគ្រូដាក់ឲ្យទេប៉ុន្តែពួកយើងគឺអាចរាប់ឈ្មោះរុក្ខជាតិផ្សេងក្រៅពីអ្វីដែលអ្នកគ្រូបានដាក់ឲ្យនេះបានឲ្យតែស្លឹករបស់វាគឺមានត្រនងស្របតួនចាអញ្ចឹងអ្នកគ្រូមានតែប៉ុណ្ណឹងទេអរគុណអ្នកគ្រូសុំទៅសំណួរលេខ4តែម្ដងទៅសំណួរលេខ4ស្លឹករុក្ខជាតិដែលមានត្រនងតម្រៀបជាបណ្ដាញសរសៃបែកខ្នែងជារុក្ខជាតិ Dicotyledon ចូលរាប់ឈ្មោះរុក្ខជាតិ Dicotyledon ឲ្យបាន20ប្រភេទអញ្ចឹងដូចសំណួរលេខ3មិនអញ្ចឹងពួកយើងបានរាប់រុក្ខជាតិ Monocotyledon ឥឡូវនេះយើងតាមរកស្លឹករុក្ខជាតិណាដែលមានត្រនងបែកខ្នែងហើយរាប់វាឲ្យបាន20ប្រភេទវិញម្ដងចា៎អញ្ចឹងយើងទៅមើលថាតើអ្នកគ្រូមានរុក្ខជាតិអីគេខ្លះទៅរុក្ខជាតិដែលអ្នកគ្រូមានគឺមានដូចជាស្លឹកចំប៉ីស្លឹកត្របែកស្លឹកទៀបស្លឹកស្វាយស្លឹកខ្នុរស្លឹកធូរ៉េនស្លឹកក្រូចពោធិ៍សាត់ស្លឹកល្មុតស្លឹកមង្ឃុតស្លឹកសាវម៉ាវស្លឹកនាងនួនស្លឹកព្រីងស្លឹកបេងស្លឹកក្រូចឆ្មាស្លឹកចំប៉ាស្លឹកត្របស្លឹកមៀនស្លឹកអំពិលស្លឹកប៉ោមស្លឹកទំពាំងបាយជូរអីជាដើមចាអញ្ចឹងស្លឹកទាំងអស់នេះស្លឹករុក្ខជាតិទាំងអស់នេះសុទ្ធតែមានត្រនងបាយខ្នែងអញ្ចឹងគេចាត់ចូលវាជារុក្ខជាតិ Dicotyledon ប៉ុន្តែមិនមែនមានន័យថារុក្ខជាតិតែកូនដាក់មកហ្នឹងគឺខុសទេសំខាន់នៅពេលដែលយើងពិនិត្យមើលស្លឹករបស់វាបាយខ្នែងគឺអាចដាក់ចូលបានចាអញ្ចឹងការដែលអ្នកគ្រូដាក់សំណួរទាំងពីរនេះឲ្យកូនរាប់ឈ្មោះរុក្ខជាតិ Monocotyledon និង Dicotyledon ហ្នឹងគឺក្រៅពីអ្វីដែលកូនទទួលបានពីមេរៀនគឺអ្នកគ្រូចង់ឲ្យពួកយើងរៀនស្រឡាញ់រុក្ខជាតិឲ្យបានច្រើនចាស្រឡាញ់រុក្ខជាតិនិងយកចិត្តទុកដាក់សង្កេតទៅលើរុក្ខជាតិឲ្យបានច្រើនជាងមុនមានតែប៉ុណ្ណឹងចាដោយអ្នកគ្រូបានបញ្ជាក់អញ្ចឹងដោយសារតែវីដេអូមួយនេះគឺជាវីដេអូចុងក្រោយនៃសំណួរចម្លើយមេរៀនទី1ចំពុក1របស់យើងអញ្ចឹងមុននឹងបញ្ចប់អ្នកគ្រូក៏មានកិច្ចការងារស្រាវជ្រាវតូចមួយដែលមាន2សំណួរចង់ឲ្យកូនធ្វើដែរចាគឺឲ្យកូនទៅធ្វើរឿង2ទី1គឺចូលគូររូបខ្នាតតតឹងនៃស្លឹករុក្ខជាតិចូលសៀវភៅដោយបញ្ជាក់ពីផ្នែកនីមួយៗរបស់វាផងដោយសារតែយើងបានដឹងហើយថានៅក្នុងមេរៀនទី1ចំពុក1នេះគឺយើងសិក្សាអំពីជាលិកាទាំង3នៃស្លឹករុក្ខជាតិអញ្ចឹងការងារដែលពួកយើងត្រូវធ្វើនឹងគឺគូររូបខ្នាតតតឹងនៃស្លឹករុក្ខជាតិចាំមានន័យថាបង្ហាញពីជាលិកាអីគេខ្លះហើយអាចផាត់ពណ៌វានិងបញ្ជាក់ថាផ្នែកនេះគឺគេហៅអីគេអេពីដេមលើអេពីដេមក្រោមស្តូម៉ាតឬក៏មេសូភីតប៉ាលីសាតអីចឹងទៅចាគូររូបនឹងចូលក្នុងសៀវភៅហើយបញ្ជាក់ផ្នែកនីមួយៗផងនឹងការងារទី2ការងារទី2គឺយើងរាប់ឈ្មោះរុក្ខជាតិ Dicotyledon ឲ្យបាន20ប្រភេទនិងរុក្ខជាតិ Monocotyledon ឲ្យបាន10ប្រភេទ
ចាមានន័យថាបន្ថែមលើសពីអ្វីដែលអ្នកគ្រូបានបង្ហាញឈ្មោះរុក្ខជាតិនៅក្នុងសំណួរលេខ3និងលេខ4គឺពួកយើងរាប់ឈ្មោះរុក្ខជាតិ Dicotyledon 20ប្រភេទបន្ថែមទៀតនិង Monocotyledon ឲ្យបាន10ប្រភេទបន្ថែមទៀតធ្វើម៉េចដឹង Monocotyledon ធ្វើម៉េចដឹង Dicotyledon យើងបានដឹងហើយកាណា Dicotyledon គឺស្លឹកមានទ្រនុងបែកខ្នែងចំណែកឯរុក្ខជាតិ Monocotyledon គឺស្លឹកមានទ្រនុងស្រោបអូខេអញ្ចឹងពួកយើងមានកិច្ចការងារស្រាវជ្រាវពីនេះចាគឺយើងត្រូវធ្វើដាក់ចូលក្នុងសៀវភៅរបស់យើងហើយអ្នកគ្រូសង្ឃឹមថាបន្ទាប់ពីពួកយើងបានមើលវីដេអូឃ្លីបរបស់អ្នកគ្រូចប់យើងនឹងយកចិត្តទុកដាក់បានច្រើនទៅលើរុក្ខជាតិនិងស្រឡាញ់រុក្ខជាតិឲ្យបានច្រើនច្រើនអរគុណច្រើនអញ្ចឹងវីដេអូឃ្លីបរបស់អ្នកគ្រូបានមកដល់ទីបញ្ចប់អរគុណលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនសិស្សានុសិស្សទាំងអស់ដែលបានយកចិត្តទុកដាក់ស្ដាប់នឹងទស្សនាវីដេអូឃ្លីបមួយនេះតាំងពីដើមរហូតដល់ចប់សូមអរគុណសូមជម្រាបលា